សម្ដេចតេជោបានប្រកាសថាលោកបណ្ឌិតហ៊ុនម៉ាណែតនឹងត្រូវខ្លាំងទៅជានាយករដ្ឋមន្ត្រីនៅលើកថ្ងៃទី22ខែសីហាឆ្នាំ2023នេះបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលកម្ពុជាបានបោះឆ្នោតជ្រើសតាំងតំណែងរាជនេតិកាភិបាលទី7ត្រូវបានបញ្ចប់ដោយរលូននៅក្នុងនោះផងដែរ បើយោងទៅតាមការបញ្ជារបស់សម្ដេចតេជោនឹងដាក់ចុះនៅដំណែងរបស់សម្ដេចតើឲ្យកូនប្រុសច្បងនឹងអាយ៉ាដាមហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីថ្មីប្រចាំឆ្នាំ2023នេះហើយនៅក្នុងនោះផងដែរអាយ៉ាដាមហ៊ុនម៉ាណែតនឹងឡើងធ្វើជានាយករដ្ឋមន្ត្រីនៅក្នុងថ្ងៃទី22ខែសីហាក្រោយពេលដែលចូលគល់ព្រះមហាក្សត្រ នឹងស្បាត់ឡើងកាន់តំណែងធ្វើជានាយករដ្ឋមន្ត្រីតំណែងដល់កម្ពុជារបស់ប្រទេសកម្ពុជាដែលត្រូវបានសម្ដេចដេជោកាន់អរិយ្យៈពេល38ឆ្នាំឥឡូវនេះគឺបានផ្ទេរឲ្យកូនប្រុសច្បងហើយវាគឺជាលក្ខណៈប្រវត្តិសាស្ត្រមួយដែលមិនធ្លាប់មានតាំងពីសង្គ្រាមមកដែលកម្ពុជាតែងតែទទួលរងគ្រោះដោយសារតែបញ្ហាសង្គ្រាមនោះដូចណោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសម្តេចដាជោប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាលោកបណ្ឌិតហ៊ុនម៉ាណែតនឹងថ្លែងទៅជានាយករដ្ឋមន្ត្រីថ្មីនៅលើថ្ងៃទី22ខែសីហាឆ្នាំ2023បន្ទាប់ពីរដ្ឋសភាបើកកិច្ចប្រជុំដំបូងតាមរយៈវីដេអូនៅក្នុងថ្ងៃទី26ខែកក្កដា ឆ្នាំ2023នេះសំដេចដេជោបានលើកឡើងដូចនេះថាដើម្បីអត្ថាធិប្បាយនិងអំពីកាសែតបរទេសឬក៏មជ្ឈដ្ឋានប្រជាណេនីរហូតដល់ថាតាឯកឧត្តមហ៊ុនម៉ាណែតអាចធ្វើនាយករដ្ឋមន្ត្រីទេខ្ញុំសូមបញ្ជាក់ប្រាប់អ្នកឲ្យច្បាស់គឺហ៊ុនម៉ាណែតនឹងចាប់បន្តធ្វើនាយករដ្ឋមន្ត្រីនៅលើកថ្ងៃទី22ខែសីហាឆ្នាំ2023នៅពេលខាងមុខនេះ សម្ដេចតេជោបានបន្តថាលោកបណ្ឌិតហ៊ុនម៉ាណែតនឹងคล้ายជានាយរដ្ឋមន្ត្រីថ្មីដែលពួកគេចង់ហៅនាយរដ្ឋមន្ត្រីក៏ហៅមិនចង់ហៅក៏មិនហៅឬក៏នៅក្រៅច្បាប់ក៏នៅ ដោយសារតែប្រជាពលរដ្ឋប្រមាណជា84%បានបោះឆ្នោតហើយនៅក្នុងនោះមានចំនួន82%បានគាំទ្រនិងគ្រប់គ្រាន់រួចហើយសូមបញ្ជាក់ថាតាមរយៈសារជាសំឡេងនៅក្នុងថ្ងៃទី26ខែកក្កដាឆ្នាំ2023សម្តេចតេជោបានប្រកាសថា ព្រះសម្តេចមិនបន្តតំណែងធ្វើជានាយរដ្ឋមន្ត្រីនៅក្នុងអាណត្តិថ្មីនេះទីលាយការដែលសម្រេចចាត់ចែងដល់ប្រញ្ញាប្រញ្ញាលនិងលាឈប់ពីតំណែងជានាយរដ្ឋមន្ត្រីនេះគឺជាការរៀបចំទុកជាមុនសម្រាប់រដ្ឋាភិបាលស្ថិរភាពរយៈពេលវែងនិងនៅពេលដែលមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍសម្តេចឯកោបានថ្លែងថាការចូលកាន់តំណែងរបស់លោកហ៊ុនម៉ាណែត នៅក្ន anyway ុងន ER> ាមជានាយរដ្ឋមន្ត្រីគឺមិនបានរំលងនីតិវិធីទាំង lain នោះឡើយដោយសម្តេចហ៊ុនសែនបានថ្លែងថាក្រ ாய் ពេលដែលសម្តេចលីឈូ២រដ្ឋថាភិบาลសម្តេចនឹងត្រូវព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រផងដែរនេះបើយោងទៅតាមការបញ្ជាក់របស់សម្តេចនេះនៅក្នុងនោះផងដែរកម្ពុជារបស់យើងនឹងមាននាយរដ្ឋមន្ត្រីថ្មីនៅក្នុងពេលដ៏ខ្លីខាងមុខនេះដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like